ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរយើងខ្ញុំមានវីដេអូមួយចែកជូនបងប្អូនទស្សនាទៀតហើយគឺជាវីដេអូទៅទិញធូរ៉េនទៅទិញផ្លែធូរ៉េនណាហើយទីនេះគឺជាកន្លែងរង្វង់មូលបឹងកេតអញ្ចឹងណាបងប្អូនទាំងអស់គ្នាគឺមានរូបបែបហ្នឹងដូចយើងខ្ញុំបានថតបង្ហាញចែកជូនបងប្អូនទស្សនាអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយនិយាយទៅបងប្អូនអើយតាមផ្លូវគឺមេឃភ្លៀងខ្លាំងមែនតើភ្លៀងរាំងភ្លៀងអូនិយាយទៅបងប្អូនអើយនិយាយទៅប្រែប្រួលអារម្មណ៍ហ្មងមេឃហ្នឹងម្ដងភ្លៀងម្ដងរាំងម្ដងភ្លៀងម្ដងរាំងនិយាយទៅមួយថ្ងៃ100អារម្មណ៍មិនមែនតែមនុស្សយើងណាសំបីតែមេឃក៏គាត់មានអារម្មណ៍ដែរណាគឺ100អារម្មណ៍ហ្មងបងប្អូនតើគ្នាជិះបានបន្តិចស្រាប់តែរាំងហើយទៅមុខបន្តិចគឺភ្លៀងខ្លាំងហើយប្រអន់តិចក៏រាំងអញ្ចឹងបងប្អូនតើគ្នាហើយនាងខ្ញុំមកនិយាយពីផ្លែតរ៉េនវិញបងអើយគឺល្អខ្លាំងមែនតើបងប្អូនតើគ្នាគឺធូរ៉េនធម្មជាតិរបស់យើងរបស់ខ្មែរយើងពិតតែម្ដងបងប្អូនតើគ្នានិយាយទៅបងប្អូនអើយមកដល់នាងខ្ញុំចូលរើសឡើងយូរអញ្ចឹងណាបានសួរបងអ្នកលក់គាត់ថាអត់មានទុំទេថ្ងៃហ្នឹងញ៉ាំអត់កើតអញ្ចឹងណាទៅរងចាំមួយថ្ងៃពីរទៀតអញ្ចឹងហើយមនុស្សឃ្លានភ្លាមមកបងប្អូនតើគ្នាអាណាទៅរងចាំបាននិយាយទៅរងចាំអត់បានហ្មងគាត់ដើរមើលហ្នឹងបងប្អូនពេលហ្នឹងគាត់អត់តន់ប្រាប់ទេនិយាយទៅនាងខ្ញុំសួរតម្លៃសួរអីតែអត់តន់បានសួរគាត់ថាញ៉ាំបានអីបាននៅទេអញ្ចឹងណាបងប្អូនតើគ្នាហើយដល់ពេលក្រោយមកបងគាត់ប្រាប់ថាញ៉ាំអត់តន់បានអញ្ចឹងនាងខ្ញុំក៏ធ្វើដំណើរទៅមកកន្លែងទៀតហើយមកកន្លែងទៀតនាងខ្ញុំបានថតទេបងប្អូនទាំងអស់គ្នាគឺនាងខ្ញុំទិញទូរ៉េនហ្នឹងហើយបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំទិញទូរ៉េនមកហើយគឺខ្ញុំមកវិញគឺខ្ញុំចាប់ផ្ដើមថតទេសភាពបងអើយទេសភាពគឺស្អាតខ្លាំងហ្មងក្រោយពីមេឃភ្លៀងមេឃក៏ស្រឡះហើយស្រឡះបែបហ្នឹងគឺមេឃគួរឲ្យចង់កយគុណតែម្ដងបងប្អូនគឺស្អាតមែនទែនទេសភាពបងនិយាយទៅវាល្វឹងល្វើយអូយបងអើយនាងខ្ញុំស្រឡាញ់ទេសភាពស្រឡាញ់ធម្មជាតិខ្លាំងមែនទែនសូម្បីតែរបស់ញ៉ាំក៏នាងខ្ញុំចូលចិត្តបែបធម្មជាតិដែរមិនថាធូរ៉េនបងប្អូនខ្វះអីនៅសារមកកណោប៉ុន្តែនាងខ្ញុំអត់ទិញញ៉ាំទេដោយសារតែចង់ទៅដល់ផ្ទាល់ទៅដល់កន្លែងតែម្ដងអញ្ចឹងចង់បានធម្មជាតិអញ្ចឹងបងតើគ្នាហើយបងអើយសវកលង្កហ្មងគឺ3តរ៉េនធំដែរបងតែទុំទាំង3យកមកពុះញ៉ាំភ្លក់ញ៉ាំតែម្ដងបងប្អូនអើយជាតិខ្លាំងមែនតើបងប្អូនអើយឡើងផ្អែមឆ្ងាញ់ហ្មងតរ៉េនធម្មជាតិរបស់យើងណាហើយនិយាយទៅខ្ញុំសួរកូនវីរៈរាជនេះគាត់ថាញ៉ាំអីម៉ាក់ឆ្ងាញ់តែកងក៏គាត់ញ៉ាំអូយមើលទៅមាត់គឺទំនងខ្លាំងហ្មងបងប្អូនទាំងគ្នាអូយនិយាយទៅបញ្ចូលសលេងឲ្យឃ្លានតរ៉េនទៀតនេះឥឡូវនេះគិតមិនបងប្អូនទាំងគ្នានិយាយទៅបញ្ចូលសលេងលេងម៉ោង2 10យប់អីអញ្ចឹងបងប្អូនហ្នឹងហើយបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានជម្រាបលាបាយ